ថ្ងៃនេះជាមនៅកន្លែងនៅមណ្ឌលសួរថាបើសិនជាយើងធ្វើការនៅមណ្ឌលតើយើងត្រូវចេះខ្លះបើសិនជាអាចយើងត្រូវចេះដេកលពោះដេកលពោះចេះមើលជំងឺដូចជារាករូសឬក៏ក្តៅខ្លួនយប់ប្លុកអីព្រោះវាអាចព្រោះមានជំងឺខ្លះគាត់យប់ឡើងគាត់ក្តៅខ្លួនគាត់រាកគាត់ពុលអាហារអញ្ចឹងមកយើងអាចដាក់សេរ៉ូមមើលគាត់ខ្លះបាននឹងបើសិនជាយល់ល្អគឺយើងត្រូវតែចេះអញ្ចឹងហើយដេកលពោះដេកអីក៏ដូចគ្នាគឺយើងត្រូវតែចេះព្រោះពេលខ្លះអ្នកជំងឺយប់ប្លុកអីគាត់មានត្រូវអីត្រូវអញ្ចឹងទៅឌូម៉ូតូឌូអីឬក៏មានការកាប់ចាក់គ្នាអញ្ចឹងទៅគាត់អាចមកហៅយើងដែរបើនៅកន្លែងខ្ញុំនៅសិលថ្ងៃមួយមានគេចូលដៃនឹងម៉ាស៊ីនមុតឈិតដាច់ម្រាមដៃខាងចុងហ្នឹងហើយយើងដេកគាត់ទៅអានឹងវាអានឹងអ្វីដែលយើងត្រូវចេះនិយាយម្នាក់មើលខ្នោមើលមើលមងគេគេបែបទូចទូចនេះទៅពេកគេទៅពេកគេចងចងមងនៅកន្លែងនេះហើយអានាងទ្វារណាចងចឹងទៅគេអឺចាំមិនថាគ្នាយើងអ្នកដែលធ្វើការនៅ clinic ល្អធ្វើការនៅ clinic បានច្រើនឆ្នាំដល់ពេលមកធ្វើការនៅមណ្ឌលបើសិនជាមណ្ឌលយើងដែរជាងជាមទៅយើងអាចមានចំណេះដឹងមកមកយើងអាចធ្វើការបានបើយើងអត់ចេះសោះគ្រូវ៉ាដែរគឺថាជប់ឡើងមានគេសុំបើកថ្នាំក្តៅខ្លួនអីចឹងយើងអាចឲ្យថ្នាំគាត់បានប៉ុន្តែបើសិនជាយើងអត់ចេះសោះយើងមិនដឹងថាត្រូវឲ្យអីណាស្រាយហ៎ហើយដូចអ្នកជំងឺរាកពលអាហារអញ្ចឹងបើតាមដាក់សេរ៉ូមដាក់អីយើងចេះយើងដឹងណារាកធម្មតាគឺប្រើឡាតាតហ្នឹងឯងយើងដាក់គាត់ទៅហើយមើលតាមស្ថានភាពជំងឺទៀតទៅបើគាត់មានក្អួតមានអីយើងអាចឲ្យបន្ថែមទៀតណាអញ្ចឹងមានតែប៉ុណ្ណឹងវីដេអូហ្នឹងគឺនិយាយលេងប៉ុណ្ណឹងហើយគាត់តាស់តឿនគ្នាយើងបន្តិចថាមុននឹងយើងមកធ្វើការនៅមណ្ឌលគឺយើងเตรียมទៀតទៅចេះដែរមិនថាយើងអត់ចេះសោះយើងមកធ្វើការទេធ្វើវាបានគ្រាន់ថាវាពិបាកបន្តិចក៏ដូចចំវិញយើងយាមអីដេកយាមទៅឯងអីមានជំងឺមកយើងទៅហៅពីណាគេបែងចែកឲ្យយើងយាមធម្មតាមណ្ឌលមានតែដាក់យាមពី3នាក់អីដាក់យាមទៅយើងម្នាក់អញ្ចឹងទៅយកប្រលុកអី